បាទវីដេអូ하 යි 라이តពេញមួយការប្រគួតក៏បានប្រជុំមកដល់ការប្រគួតចាប់ដើមនៅវេលាម៉ោងបាទ3:45នាទីបាទផ្ដើមចេញដំណូងដោយក្រុមភ្នៀវអេសអាយដង្កោសែនជ័យជាអ្នកកែបាល់បាទចំណុចត្រង់នេះគឺជាក្របបាល់របស់អេសអាយរបស់បាននៅនីតិ16គូលីបាលីតອດពីចុងថ្ងៃបាទសិវិនជួយមិនបានទេចំហត្រង់ចំណុចកន្លែងនេះព្យាយាមដែរប៉ុន្តែมันអាចជួយសង្គ្រោះបាល់នេះបាន ពមាណនីតិក្រោយមកនៅនីតិទី28អៀមរតនាបាបង្កើតក្របបាល់ទី2ឲ្យ ISI ទាំងកោសែនចៃកាទប់កាសម្លឹងកាបញ្ចប់ទីដែលមានប្រសិទ្ធភាព2.0កត់ត្រឹមនីតិទី28ជាក្របបាល់ងមុខរបស់ក្រមភញូវ ISI ទាំងកោសែនចៃបាកាប្រកួតនៅតែក្ដៅក៏គុកដល់ដែលឲ្យត្រង់ចំណុចកន្លែងនេះកាសុទ្ធពីចងាយរបស់ Neville M បាន V បាទប៉ុន្តែត្រូវបានបាទក្របបាលបន្ថែមដោយអៀនពិសីជាអ្នករកក្របបាលនៅនីតិទី32បន្ទាប់ពីមានក្របបាលទី2របស់ ISI តែ4នីតិតែប៉ុណ្ណោះការទាញផុតមួយការបញ្ជូនរបស់ Zinnyo ហើយក៏កាត់ទៅប៉ះជើងខនសុបិនខនសុបិនបាទផ្លាស់បដូរចូលបានតែប្រមាណនីតិទេក៏រកក្របបាលតាមស្មារជួនកិរីវង្សសែនជ័យនៅនីតិទី43ផលិតផល22 គឺជាលទ្ធផលស្មារតីក្នុងវគ្គទី1របស់ក្រុមទាំងពីរ។បាទចូលដល់វគ្គទី2បាទប៉ុន្មាននាទីបាទប្រហែលជា20នាទីដំបងយើងឃើញថាឱកាសមានរីរៀងខ្លួនក្នុងការសម្រុកបាទទាំងខាំង ISI និងករីវុកសន្តានច័យកលៃនេះការទប់ហើយក៏ខ្ទាតបាល់ទៅដល់ជើង Nivillembanvi ប៉ុន្តែការពុនពងរបស់គេចេញទៅខាងក្រៅកលៃនេះឲ្យការ error នៅតំបន់កាពី បាទធ្វើឲ្យគ្រប់បាល់នាំមុខបាទរបស់ការីវង្សសុកសែនចៃដែលជាគ្រប់បាល់របស់ស៊ីនីវ្យូនៅនីតិទី78បាទការសហការគ្នាអាយនាតការសហការគ្នាដល់អរបស់ការីវង្សសែនចៃការបាទឆាព្យុបាល់ពីនីវីលអេមបានវីកន្លែងនេះដូចគ្នាបច្ចុប្បន្នទីនៅនីតិទី85ដែលជាគ្រប់បាល់ទី4របស់ការីវង្សនៅតែមានឱកាសសម្រុកត្រង់ចំណុចកន្លែងនេះការបញ្ជូនរបស់ស៊ីនីវ្យូការទប់ ឱកាសបាទកាត់មកស៊ីនីប៊ីយោទាត់បញ្ចប់ទីបាទធ្វើបានល្អបាទដែលជាក្របបាល់បាទជ័យជម្នះបាទរួមចំណែកក្នុងចំណោម4គ្របរបស់កេរីវង្សបាទវីដេអូ highlight ក៏បានបញ្ជាក់ថា បាទបញ្ចប់ដែរក្នុងផលិតផល4តោនឹង2ដែលជាជ័យជំនះរបស់ក្ឫវកសែនជ័យទៅលើ ISI ដង្កោសែនជ័យហើយបាទក្ឫវងទទួលបាន3ពិន្ទុពួកគេក៏បានរញច្រានបាទអង្គរ Tiger ដែលនៅសល់1ប្រកួតនៅក្នុងដៃបាទមកកាន់តំមនកាត់ចៅដែលស្ថិតនៅក្នុងចំណាត់ថ្នាក់លេខ10បាទព្រមមទូសេនីកជនជាទីមិត្តរីសម្រាប់ការផ្សាយផ្ទាល់គូទី1របស់ស្ថានីយ៍ទូរទស្សន៍ BTVU ក៏បានមកដល់ទីបញ្ចប់ផងដែរហើយបន្តទៀតនឹងបាទយើងធ្វើការផ្សាយផ្ទាល់គូទី2ជំនួបរវាងបឹងកេតទល់នឹងបាទដា បាទឆ្នះពេលនេះខ្ញុំបាទព្រមទាំងលោកណាតានសូមអរគុណសូមជម្រាបលា